ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនណាដែលរងចាំឱកាស promotion ពីខាងក្រុមហ៊ុនខ្មែរ Sparkling យើងគឺឥឡូវហ្នឹងខាងក្រុមហ៊ុនខ្មែរ Sparkling យើងគឺមាន promotion ជូនពុកម៉ែបងប្អូននេះណាចង់ដឹងអត់ថាឱកាស promotion ហ្នឹង promotion អីគេចង់ឥឡូវហ្នឹងខ្ញុំមកប្រាប់ពុកម៉ែបងប្អូនហ្មងណាថា promotion របស់យើងមិនថាពុកម៉ែបងប្អូនទិញម៉ាស៊ីនផលិតទឹកសូដាពីខាងក្រុមហ៊ុនខ្មែរ Sparkling ទៅមិនថាឈុតកបោនមួយឬមួយក៏ឈុតកបោនពីរនោះទេគឺខាងក្រុមហ៊ុនយើងនឹងថែមជូន10ទឹកទូចមួយដ៏ស្រស់ស្អាតជូនពុកម៉ែបងប្អូនតែម្ដងសម្រាប់10ទឹកទូចនេះពុកម៉ែបងប្អូនក៏អាចយកផលិតទឹកសូដាបានដែរហើយមួយទៀតពុកម៉ែបងប្អូនកាន់តែងាយស្រួលយកដាក់តាមខ្លួនទៀតផងអញ្ចឹងអាចកម្ម៉ង់បានណាពុកម៉ែបងប្អូនទាំងអស់គ្នាកុំឲ្យឱកាស promotion នេះកន្លងផុតទៅអីព្រោះអី promotion ខាងក្រុមហ៊ុនយើងគឺមានអត់យូរទេណាពុកម៉ែបងប្អូនសម្រាប់ការ promotion ថែម10ទឹកទូចនេះគឺមានចាប់ពីថ្ងៃទី13ខែ10ឆ្នាំ2025រហូតទៅដល់ដាច់ខែថ្ងៃទី30ខែ10ឆ្នាំ2025យើងនេះជាក់ណាពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនកម្ម៉ង់ម៉ាស៊ីនផលិតទឹកសូដាផុតខែ10នេះគឺលែងមានការ promotion ថែមជូន10ទឹកទៀតហើយអញ្ចឹងពុកម៉ែបងប្អូនអាចកម្ម៉ង់ម៉ាស៊ីនផលិតទឹកសូដាពីឥឡូវបានណាឯតម្លៃម៉ាស៊ីនវិញគឺនៅដដែលមិនថាពុកម៉ែបងប្អូនកម្ម៉ង់ឈុតកបោនមួយឬមួយក៏ឈុតកបោនពីរទេគឺនៅដដែលណាអញ្ចឹងរួសរាន់ណាពុកម៉ែបងប្អូនទាំងអស់គ្នាអាចកម្ម៉ង់ពីឥឡូវបានណាកម្ម៉ង់តាម page របស់ក្រុមហ៊ុនខ្មែរ Sparkling ឬមួយក៏លេខ Telegram របស់ក្រុមហ៊ុនខ្មែរ Sparkling អរគុណ។